ទស្សនិកជនជាទីមេត្រីអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានរៀបចំប្រព័ន្ធ hotline ថ្មីសម្រាប់ជាមធ្យោបាយក្នុងការផ្តល់ព័ត៌មាននិងស្វែងរកជំនួយអន្តរាគមន៍អគ្គនាយកដ្ឋានអន្តរប្រវេសន៍បានរៀបចំប្រព័ន្ធទូរស័ព្ទ hotline ថ្មីដើម្បីជួយសម្រួលដល់ការផ្តល់ព័ត៌មានសំណពរនិងជំនួយអន្តរាគមន៍ផ្សេងៗដែលស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក្នុងសេចក្តីជូនដំណឹងដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី14ខែសីហាឆ្នាំ2023អគ្គនាយកដ្ឋានអន្តរប្រវេសន៍បានបង្ហាញនៅប្រព័ន្ធទំនាក់ទំនងដូចខាងក្រោមលេខទូរស័ព្ទ hotline 0683386999គឺប្រព័ន្ធ Midphone 0783386699សម្រាប់ប្រព័ន្ធសេខាតនិង0873386699សម្រាប់ប្រព័ន្ធស្មាត